Nokia គឺជាក្រុមហ៊ុនផលិតទូរស័ព្ទដ៏ល្បីល្បាញនិងនាំមុខគេនៅលើពិភពលោកត្រូវបានដួលរលំដោយសារតែប្រធានក្រុមហ៊ុនខ្សោយមិនមានចក្ខុវិស័យវែងឆ្ងាយនិងមិនព្រមផ្លាស់ប្ដូរខ្លួនឲ្យទាន់សម័យកាលនៅខែកញ្ញាឆ្នាំ2013ក្រុមហ៊ុនផលិតទូរស័ព្ទលំដាប់ពិភពលោក Nokia បានប្រកាសលក់ក្រុមហ៊ុនទាំងមូលទៅឲ្យក្រុមហ៊ុនបច្ចេកវិទ្យា Microsoft ក្នុងតម្លៃ$7.17 លានអាមេរិកដោយសារតែមិនអាចប្រកួតប្រជែងនៅលើទីផ្សារបានតទៅទៀតខណៈតម្លៃកាលពីមុនមិនទាន់មានវត្តមានទូរស័ព្ទចុចលើអេក្រង់ក្រុមហ៊ុននេះក៏មានតម្លៃរហូតទៅដល់$50,000 លានអាមេរិកឯណោះលោក Steven នាយកប្រតិបត្តិក្រុមហ៊ុន Nokia បានមានប្រសាសន៍នៅថ្ងៃចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងលក់ក្រុមហ៊ុនទាំងទឹកមុខក្រៀមក្រំដោយលាយឡំជាមួយនឹងទឹកភ្នែកថាយើងមិនបានធ្វើអ្វីខុសនោះទេប៉ុន្តែយើងបរាជ័យក្រុមហ៊ុនផលិតទូរស័ព្ទមួយនេះបានក្លាយជាក្រុមហ៊ុននាំមុខគេលំដាប់ពិភពលោកខណៈពេលដែលមិនទាន់មានវត្តមានទូរស័ព្ទ iPhone កាលពីឆ្នាំ2007ប៉ុន្តែក្រោយពីមានវត្តមានទូរស័ព្ទ Smartphone ភ្លាមនោះបានធ្វើឲ្យមនុស្សម្នាងាកមកប្រើប្រាស់នៅបច្ចេកវិទ្យាថ្មីនេះស្របពេលជាមួយគ្នាបណ្ដាក្រុមហ៊ុនផលិតទូរស័ព្ទផ្សេងទៀតបានព្យាយាមអភិវឌ្ឍខ្លួនជាបន្តបន្ទាប់នៅសល់តែក្រុមហ៊ុន Nokia តែប៉ុណ្ណោះដែលពេលនោះ Nokia នៅតែយល់ថាផលិតផលរបស់ខ្លួននៅតែលក់ដាច់ជាងគេនិងល្អជាងគេនិងនៅតែជឿជាក់ថាមនុស្សនឹងនៅតែប្រើប៊ូតុងចុចដដែលដោយសារតែមានអំណួតទៅលើផលិតផលរបស់ខ្លួនហើយដោយសារតែមិនព្រមសម្លឹងមើលឲ្យបានវែងឆ្ងាយធ្វើឲ្យការលក់នៅលើទីផ្សាររបស់ Nokia កាន់តែធ្លាក់ចុះបន្តិចម្ដងតបគ្នារយៈពេល2ឆ្នាំរហូតទម្រាំតែភ្ញាក់ខ្លួនអភិវឌ្ឍបច្ចេកវិទ្យារបស់ខ្លួនចាប់ផ្ដើមផលិត Smartphone នឹងគេនៅឆ្នាំ2010តែវាស្ទើរតែហួសពេលបាត់ទៅហើយពីព្រោះបច្ចេកវិទ្យាដើរយឺតជាងគេរហូតដល់3ឆ្នាំឯណោះក្រោយពីការព្យាយាមអភិវឌ្ឍផលិតផលរបស់ខ្លួនបរាជ័យជាច្រើនលើកធ្វើឲ្យក្រុមហ៊ុននេះអស់ជំនឿថានឹងអាចប្រកួតប្រជែងនៅលើទីផ្សារបន្តទៅទៀតបានដោយសារតែការអភិវឌ្ឍនៅលើរូបរាងនិងផ្នែកខាងក្នុងនិងខាងក្រៅរបស់ទូរស័ព្ទដែលគេហៅថា Software និង Hardware ពុំសូវទទួលបានការចាប់អារម្មណ៍ទើបក្រុមហ៊ុននេះសម្រេចចិត្តលក់ក្រុមហ៊ុនទាំងមូលទៅឲ្យក្រុមហ៊ុន Microsoft តែម្ដងនិងបានបញ្ឈប់បុគ្គលិករបស់ខ្លួននៅក្នុងឆ្នាំ2013នោះប្រមាណជាងជិត 30,000 នាក់ថែមទៀត